ស្តីថ្ងៃនេះយើងមកធ្វើវីដេអូបង្ហាញពី Oppo ចេញថ្មី A6c ហើយនេះកាដូរបស់វាកាដូពេលយើងទិញ Oppo នេះយើងនឹងបានកាដូ power bank នេះមកជាមួយកាដូវានេះ power bank នេះកម្លាំងទុករបស់វាគឺ10000 mAh ហើយកម្លាំងសាក22.5វ៉ាត់តម្លៃវាក៏20ដុល្លារឆាំងសាកអូដកអូ power bank ហ្នឹងតែយើងមើល Oppo របស់យើងម្ដងជាងយើងបើកប្រអប់វាមើលចឹងយើងចូលមើលក្នុងក្នុងនេះអានេះសភៅណែនាំហើយនឹង case របស់វា case របស់វាប្រភេទវាធ្វើមកប្រភេទនេះជ័រអានេះពណ៌កាហ្វេប្រភេទជ័រតុនពណ៌កាហ្វេអានេះពីមុនវាដាក់មកពីច្រើន case ខ្លាពួកសារក្រោយនេះវាដាក់មកប្រភេទពណ៌ឲ្យយើងនេះសភៅណែនាំមកវាចឹងយើងមើលទូរស័ព្ទម្ដងខាងក្នុងនេះនេះទូខាងក្រោមនេះវាមានខ្សែសាក Type C មួយមកចូលចាក់ C មួយហើយនឹងដុំស្អា15វ៉ាត់យើងមានខ្សែមួយចូលចាក់ C មួយនិងដុំសាកមួយក្នុងប្រអប់របស់វាបើ iPhone មានខ្សែនេះចឹងយើងមកមើលទូរស័ព្ទម្ដងនេះរូបរាងវាគឺបែបនេះអានេះគេហៅថាពណ៌ stone brown ពណ៌ដូចអានេះពណ៌កម្ៅពណ៌ឈាមជ្រូកដូចពណ៌ឈាមអានេះពណ៌ឈាមជ្រូកទេហ្នឹងតួវាវាអត់ធ្វើជ្រុងទេកែមនេះវាធ្វើរាងកោងនេះប្រភេទរន្ធសាក Type C speaker ខាងក្រោមមកគ្រាប់ជាមួយ mic នៅខាងក្រោមហើយនឹងរន្ធកាសមួយហើយអានេះយើងដាក់ SIM បាន2 SIM វាធ្វើរាងខិតមកលើខិតលើណារដង SIM ពោលជាមួយដុំនេះអានេះរាងខិតមកលើនេះវាធ្វើគៀកមកខិតមកលើអានេះ scan ក្រយៅដៃនៅគៀនហើយប៊ូតុងវាក៏មើលទៅធ្វើរាងខ្លីបើ Oppo មុនមុនប៊ូតុងចុចវាដូចជារាងវែងជាងនេះតួវាកោងកោងហើយអាជ្រុងនេះវាអត់ឲ្យជ្រុងទេគឺវារាងសុំវាវាអត់ជ្រុងជ្រុងពេកទេវាធ្វើជាងកោងនេះហើយសម្រាប់ logo វានេះអានេះវាយើងស្ទាបមកដឹងវាធ្វើផុសវាធ្វើផុសជាមួយនឹងសបកហើយខាងលើនេះខាងនេះអាឡូអានេះអាខាងនេះវាអាឡូងខុសពីអាសបកខាងក្រោយហើយអានេះមិនមែនប៉ោងដូច iPhone iPhone 17 Pro Max វា iPhone 17អីវាធ្វើកន្លែងនេះរាងទួលតែនេះអត់ទេស្មើប៉ុន្តែរចនាបថវាស្តៀងគ្នាអានេះប្រភេទប្រពាក់មកជាមួយកាមេរ៉ា AI ហើយសម្រាប់ថ្មរបស់វាថ្មវាធំអានេះ7000មីលីអាំពែហើយថ្ម7000មីលីអាំពែនេះយើងអាចសាកទៅទូរស័ព្ទផ្សេងទៀតបានយើងអាចយកទូរស័ព្ទនេះធ្វើជា power bank សាកទៅទូរស័ព្ទផ្សេងទៀតបានហើយកំអាកម្លាំងសាករបស់វាហ្នឹងបាន5វ៉ាត់យើងសាកទៅទូរស័ព្ទផ្សេងបាន5វ៉ាត់តែបើសាកចូលចូលវាវិញសាកពីភ្លើងរត់ភ្លើងអីចូលមកវាគឺ support បាន15វ៉ាត់ហើយ ហើយអានេះប្រើប្រភេទនេះ chip របស់វាគឺយើងអានេះប្រភេទ chip វាគឺ Unicorn អូ Uni Unisoc T 7250ទំហំវាមក12 nm អញ្ចឹង chip វាទូចដែរពេល chip វាកាន់តែទូចអញ្ចឹងធ្វើវាមិនសូវក្តៅហើយមិនសូវស៊ីភ្លើងទេអានេះប្រព័ន្ធប្រតិបត្តិការវាអស់អានេះប្រភេទប្រព័ន្ធប្រតិបត្តិការវាគឺ Android 15វាប្រតិបត្តិការលើ Android 15 Color OS 15ហើយ RAM វាគឺ 4G ហើយនិងម៉ាស៊ីនផ្ទុក 64G អានេះមាន3ពណ៌ពណ៌ A6C នេះមាន3ពណ៌មាន Stone អាហ្នឹងមានជាមានមាន3ពណ៌វាមាន Stone Brown ហើយនិង Feather Purple មួយទៀតជាពណ៌នេះគេថាពណ៌ឈាមជ្រូកហើយនិងពណ៌ស្វាយហើយពណ៌សវាមាន3ពណ៌ចឹងប៉ុណ្្នឹងឯងបើចាប់អារម្មណ៍អាចតាក់ទងបានអានេះយើងមាន power bank មានអីថែមឲ្យពួកនេះតែពួកនេះប្រើការងារទូទៅអីតំណតំណងអីchat Facebook អីធ្វើការមួយញឹកអីត្រូវយើងខ្ជិលសាកថ្មពេលខ្លះអ្នករកស៊ីអីគាត់មានពេលណាទៅនៅអង្គុយសាកទៅថ្មអានេះសាកសាកថ្មអញ្ចឹងមួយថ្ងៃសឹងមិនសាកបើសិនតែយើងប្រើត្រឹមមួយ chat Facebook អីអញ្ចឹងប៉ុណ្្នឹងឯង Oppo A6C រូបរាងថ្មីហើយស្រៀង17ដែរណា។